សិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំងសូមអរគុណគ្រប់ស្វាគមន៍ប្រិយមិត្តវិលមកកាន់ Channel YouTube ប្រដាល់ KX ឬក៏គុនខ្មែរប្រដាល់ហើយនៅពេលនេះយើងមានជាព័ត៌មានកីឡាថ្មីដែលតាក់ទងទៅនឹងកីឡាករទម្ងន់ធ្ងន់របស់ព្រះរាជាណាចក្រកម្ពុជាព្រមសំណាង17និងធុនយន្ត18ណាអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលទៅសាច់រឿង17 18នឹងដូចតទៅសប្តាហ៍នេះព្រមសំណាងចាប់គូបានវាយហើយក៏មិនមែនជានរណាថ្មីដែរគឺមិត្តចាស់គេក៏ជាមិត្តចាស់របស់សនខាវនិងកៅរំចង់ដែរឯឈ្មោះក៏ដូរអត់លហែដើម្បីយកហុងសុយដូចជាផាន់អផៈអាយ៉ាដាំយុគឃីដាំឯមកលើកនេះក៏ដូរឈ្មោះថាកងកកែមថាក្រៃការប្រកួតនេះធ្វើឡើងនៅថ្ងៃទី17ខែសីហាឆ្នាំ2019ចាប់ពីម៉ោង6ល្ងាចតទៅនៅសង្វៀនបាយ័នស្ទឹងមានជ័យអញ្ចឹងកុំឲ្យពុកម៉ែបងប្អូនថាបាត់មុខព្រំសំណាងយូរពេកឥឡូវនេះគឺបានមកវិញហើយព្រំសំណាងអញ្ចឹងកុំភ្លេចចូលរួមគាំទ្រឲ្យបានច្រើនកកតាមរយៈការខមមិនក៏ដូចជាទៅចូលរួមទស្សនានៅស្ថានីយ៍ទូរទស្សន៍ផ្ទាល់ក៏ដូចជាតាមកញ្ចក់ទូរទស្សន៍អញ្ចឹងពុកម៉ែបងប្អូនដែលតន្ទឹងរង់ចាំការប្រកួតរបស់កីឡាករតោកំណាចតបឆាត់យង911ព្រមសំណាងគឺបានមកវិញហើយហើយអង្គវរៈក៏វាយដូចគ្នាអង្គវរៈក៏ចាប់បានគូវាយដែរអញ្ចឹងយើងចាំទស្សនាទាំងអស់គ្នាថាតើព្រមសំណាងមើកលើកនេះតើអាចផ្ដួលកីឡាករថៃយុគឃីដាំបានឬមួយក៏យ៉ាងណាអញ្ចឹងយើងកុំឲ្យខាតពេលយូរយើងចូលទៅសាច់រឿងធុនចន្ទៈ18ដូចតទៅមិនតបពីផ្ដាល់ស្នាមរបួសជួនខ្លួនឯងវ៉ាវនឹង Star Boy នៅសង្វៀន Super Champ មកចុងសប្ដាហ៍នេះធុនចន្ទៈនឹងឡើងស្វាគមន៍កីឡាករថៃណាត់តផុននៅសង្វៀនខារបាវរបស់ស្ថានីយ៍ទូរទស្សន៍បាយ័នការប្រគួតនេះធ្វើឡើងនៅថ្ងៃទី18ខែសីហាឆ្នាំ2019ចាប់ពីម៉ោង6ល្ងាចតទៅនៅសង្វៀនបាយ័នស្ទឹងមានជ័យដូច្នេះធុនយន្តៈគឺមានភារកិច្ចប្រគួតនៅបាយ័នអញ្ចឹងខ្ញុំគិតថារបួសធុនយន្តៈមិនតន់ជាទេនៅក្រោមផ្នែកហ្នឹងពេលដែលប្រគួតជាមួយ Star Boy ហើយ Star Boy ហ្នឹងបែកមិនក្រោមពី10ថ្នេជាងទេនៅ Super Champ វាយជាមួយធុនយន្តៈអញ្ចឹងតាក់ទងទៅនឹងសាច់រឿងទាំងអស់គឺកីឡាកររបស់យើងឥឡូវនេះគឺមានទីផ្សារប្រកួតហើយឥឡូវនេះគឺ Mass Fight ក៏ក្រុងនឹងលើកសង្វៀនពីស្រុកចិនយកមកដាក់នៅស្រុកខ្មែរដោយទទួលសិទ្ធផ្ដាច់មុខដោយ Town Full HD TV តែមួយគត់នៅស្រុកខ្មែររបស់យើងដែលមានសិទ្ធផ្សាយនិងផ្សាយបន្តទៅជុំវិញពិភពលោកអញ្ចឹងនេះគឺជាដំណឹងមួយដ៏ល្អដូចគ្នាហើយយើងត្រៀមតាំងកីឡាករទៅហើយ Mass Fightគឺវាយតែមួយទឹកទេតែមួយទឹកនឹងមានរហូតដល់9នាទីវាយដៃគូឲ្យសន្លប់ទើបអាចឈ្នះបើមិនសន្លប់គឺស្មើគ្នានេះគឺជាកម្មវិធីមួយដ៏ប្លែកហើយមានប្រជាប្រិយភាពខ្លាំងមែនទែននៅប្រទេសចិនដែលមានកីឡាករថៃចូលរួមប្រកួតច្រើនមានដូចជាយ៉តវិឆាដូចជាប៊ូខាវអីជាដើមហ្នឹងយើងលើកយកមកតែ 2-3 រូបហ្នឹងគឺមានវត្តមានប្រកួតនៅឯប្រទេសចិនហើយលុយរង្វាន់វិញគឺកប់ក្តោងតែម្ដងអញ្ចឹងសាច់រឿងមានប្រហែលហ្នឹងទេហើយជាចុងក្រោយប្រដាល់ KX សូមអរគុណគ្រប់និងជម្រាបលាបានសិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំង